តាមពិតពីក្រុមហ៊ុនដងជូតមួយនៅក្នុងប្រទេសជប៉ុនកាលពីឆ្នាំ187មាន SUBC បានធ្វើឱ្យអ្នកគណនយមលើវិស័យ JDM <im> របស់ប្រទេសជប៉ុនមានអាចមើលរំលងម៉ូដែលរបស់រថយន្តខ្លួនឡើយក្រោយលោកដៃចូលទៅក្នុងឧស្សាហកម្មរថយន្តរបស់ប្រទេសជប៉ុនកាលពីឆ្នាំ1917 Mitsubishi euh, so uh, ក្រុម no ហ៊ុនជាក្រុមហ៊ុនដ៏ធំជាងគេក្នុងចំណោមជាងគេបំផុតមួយរបស់ប្រទេសជប៉ុនវាត្រូវបានបង្កើតឡើងនៅចុងសតវត្សទី19ហើយបានដើរតួនាទីយ៉ាងសំខាន់ក្នុងការអភិវឌ្ឍសេដ្ឋកិច្ចរបស់ប្រទេសជប៉ុន។អាជីវកម្មរបស់ក្រុមហ៊ុន Mitsubishi នៅក្នុងប្រទេសជប៉ុនមានភពទ្រលំទន្លេនិងសម្បូរបែបដែលគ្របដណ្តប់មួយផ្នែកនៃឧស្សាហកម្មរបស់ប្រទេសជប៉ុន។វិស័យសំខាន់សំខាន់មួយចំនួនដែលក្រុមហ៊ុន Mitsubishi មានវត្តមាននៅក្នុងប្រទេសជប៉ុនរួមមានក្រុមហ៊ុនអក្សរសិល្ប៍ក្រុមហ៊ុនរ៉ៃមធុស្សាកម្មធនធានធ្ងន់ដូចជាការផលិតកប៉ាល់ជាដើមក្នុងនោះក៏មានក្រុមហ៊ុនផលិតរថយន្តផងដែរ។ម្ដងទៀត Mitsubishi បានចាប់ផ្ដើមផលិតរថយន្តចាប់តាំងពីឆ្នាំ1917មកម្លេះដែលម៉ូដែលដំបូងគេឲ្យឈ្មោះថា Mitsubishi Model A តែ Model A គ្រាន់តែជាផ្នែកតេកត្យ toyota ឯកសាររបស់យើងថ្ងៃនេះតែប៉ុណ្ណោះដែល toyota របស់យើងគឺ model មួយរបស់ Mitsubishi ដែលទទួលបានការចុកច្រៃខ្លាំងក្នុងការប្រកួត rally និងធ្វើឲ្យអ្នកស្រឡាញ់រថយន្ត JDM រំលែកអារម្មណ៍ជាមួយ Toyota និង Nissan មកចាប់អារម្មណ៍លើ Mitsubishi នោះគឺ Mitsubishi Lancer Evolution ឬអ្នកស្រឡាញ់រថយន្ត JDM ជំនឿជប៉ុននិយមហៅថា Lancer Evo តឡតែការលំឡងឆ្នាំ1999ការពីខ្ញុំអតនលេចចេញជារុករៀងផងនៅប្រទេសជប៉ុនគឺមានការអភិវឌ្ឍខ្លាំងតះឲ្យលើវិស័យឧស្សាហកម្មយន្តយន្តជប៉ុនក្លាយជាអ្នកផ្គត់ផ្គង់រយន្តចរានជាងគេទូទាំងពិភពលោកក៏ជាពេលដែលជប៉ុនចាប់ផ្តើមបង្ខំថាខ្លួនកាន់តែមានការអភិវឌ្ឍក្នុងការផលិតយន្តយន្ត high performance តែធ្វើឲ្យពិភពអ្នកឆ្លាញ់រយន្តចាប់អារម្មណ៍ខ្លាំងម្ល៉េះរយន្ត high performance របស់ជប៉ុនដែលពេលនោះមានដូចជា Toyota Supra A80, Toyota MR2, Mazda RX7, Subaru Impreza, Honda NSX, Mitsubishi Eclipse, Skyline R34 និងជាច្រើនទៀតហើយក្នុងនោះក៏មានទូមួយរបស់យើងក្នុងវីដេអូមួយនេះផងដែរគឺ Mitsubishi Lancer Evolution, Tommy Makinen Edition បាននិយាយពី Lancer Evolution វាមានទាំងដល់ចំនួនដល់ចំនួនទី1ហើយថា Lancer Evo 1ចាប់ផ្ដើមផលិតនាឆ្នាំ1992រហូតមកដល់ចំនួនទី10ហើយថា Lancer Evo 10ឬ Evo X ដែលជាចំនួនចុងក្រោយចាប់ផ្ដើមផលិតពីឆ្នាំ2007រហូតមកដល់បច្ចុប្បន្នអ្វីដែលអ្នកទាំងអស់គ្នាគួរដឹងពី Lancer Evo ត្បូងគេនោះគឺពីចំនួនទី1ដល់ចំនួនទី9លើកលែងចំនួនទី10នៃ Lancer Evo ទាំងអស់ត្រូវបានប្រើប្រាស់ម៉ាស៊ីនដោយគ្នាទាំងអស់គឺម៉ាស៊ីន 4G63 គ្រាន់តែមានការកែប្រែបន្តិចបន្តួចទៅតាមចំនួនផ្សេងៗគ្នាហើយចំនួនទី6 Tommi <laughs> Mackinen Edition នេះក៏បានប្រើប្រាស់ កណៈសិដៀងតំណង OS ធម្មតាចំណន់មុនមុនដែរខ្ញុំថាសិដៀងມັນដូចទាំងស្រុងហើយវាប្រកាសជាលឹងធម្មតាទាំងទុយតែខ្ជិលនិយាយកាត់អត្តបតឲ្យខ្លីចូលមកដល់ GSR តែម្ដង version GSR ប្រើប្រាស់ម៉ាស៊ីន 4G 63 inline 4ចំណុះ2លីត្រ titanium turbo charger ដែលផ្តល់សิทธิภาพខ្ពស់ជាង turbo ធម្មតានៅក្នុងករណីល្បឿនយឺតនិងមជ្ឈម boom tag max suspension ដែលត្រូវបាន tune ដើម្បីបង្កើនសิทธิภาพនៅពេលដែលរត់លឿនផ្លើកាកស៊ូ diamond rolling សាដោយផ្លើប្រណាំងស៊ីម៉ងថ្មីដែលមានក្បាលតែមួយតែធំ single light ball secular tailpipe ដែលជួយបង្កើនកម្លាំង performance និងមិនថយសម្លេងប្រអប់លេ អော်វីត្រៃរបស់ Mitsubishi នេះអាចផលិតកម្លាំងបាន276 horsepower រចនាប័តខាងក្រៅកາງខាងមុខ design ថ្មីលោចេញមកមុខជាង model ធម្មតាដែលជួយបង្កើនប្រសិទ្ធភាព aerodynamic និងបញ្ចុះកម្ដៃសីតុណ្ហភាពខ្សោយដែលត្រូវចូលទៅក្នុងម៉ាស៊ីនកង់សំហំ17 in ដែលមានការ design ថ្មីដូចគ្នាទៅនឹង Mitsubishi WRC ក្រុម Evo X new passion red panel blows 카시오와 Satellite Server និង Paninian Blade ទាំងនេះគឺជាពណ៌នាំមកនៅជំរឹះ5ក្នុងការចិរិះរើពណ៌ដែលយើងឆ្លាញ់សម្រាប់ Lancer Evolution X Tommy Make Edition របស់យើងហើយមានកញ្ចក់ពណ៌ពិសេសមួយទៀតដែលមានបន្ថែមទៅនៅលើពណ៌ Passion Red តែប៉ុណ្ណោះដែលមានដូចជា TWRC តាម Rally Ann នៅចុងកາງខាងមុខនៅខាងក្រោយ logo Mitsubishi នៅចុងសងខាងនៃ Spoiler ខាងក្រោយផ្នែកខាងលើនៃ Spoiler មានពណ៌សបន្ថែមនៅ Real Panel Garnish ភ្លើងសញ្ញោពណ៌ Amber ជាមួយនឹងដៃទ្វាពណ៌ខ្មៅ ខាងក្នុងក្អីរេខារ៉ូដែលប្រើប្រាស់រ៉េតហ្វាបរិកដែលជាសក្ខណ័តម្យ៉ាងផលិតដោយការត្បាញប៉ជាមួយនឹង logo Tommy McQueen Edition កន្លែងកុងទ័រមានពកខ្មៅអនជាមួយនឹងអសរមានពកក្រហម package បណឹងបទធានឹងបច្ចុប្បន្នគឺសង្កត់ថាមានកលានដឆាក់អារម្មណ៍អ្នកឆ្លលាញរយន្ត JDM សោះហ្មងប៉ុន្តែនេះជាអ្វីដែលជប៉ុនអាចធ្វើបានការពី25ឆ្នាំមុនអស់ពីរុករៀងយើងមិនដឹងតាមទៀតឋានៈគេគឺ Tommy Makinen ធ្វើត្រូវឲ្យមាន Mitsubishi ផលិតរយន្តដែលជា Iconic Limited Edition របស់ខ្លួនហើយដាក់ឈ្មោះ Pro ម្នាក់នេះ Tommy Makinen គឺជាអតីតអ្នកបើកបងប្រណាំងរយន្តប្រភេទ Rally ជំនឿស្វាំងឡង់គាត់ចាប់ផ្ដើមអាជីពជាអ្នកប្រណាំងរយន្ត Rally ចាប់តាំងពីឆ្នាំ1980មកម្ល៉េះដែលចាប់ផ្ដើមប្រកួតនៅក្នុងតំបន់និងថ្នាក់ជារបស់ខ្លួន Makinen ទទួលបានការទទួលស្គាល់ជាអន្តរជាតិ League Champion WRC ដែលបើកបរិយជន Mitsubishi Lancer Evolution ដែលទទួលបានជើងឯក4ដងជាប់គ្នាចាប់តាំងពីឆ្នាំ1996ដល់ឆ្នាំ1999 ដែលការប្រកួតចុងក្រោយគឺឈ្នះជាមួយនឹង Mitsubishi Lancer Evo VI Mitsubishi ក៏បានបង្កើត Mitsubishi Lancer Evo VI Tommy Make Edition នេះឡើងក្នុងការអបអសាតដល់លោកដែលបានជើងអាយ4ឆ្នាំជាប់គ្នាក៏ដូចជាបញ្ចប់កិច្ចសហប្រតិបត្តិការរបស់លោកជាមួយនឹង Mitsubishi នេះផងដែរក្រៅក្រៅមួយទៀតក៏ក៏ទទួលបានជោគជ័យជាមួយនឹងក្រុមហ៊ុនផ្សេងទៀតដែរដែលមានដូចជា Subaru និង Toyota ជាដើមចូលមកដល់ចំណុចចុងក្រោយយើងមកដឹងអំពីតម្លៃរបស់រថយន្តនេះវិញម្ដងដោយសារតែជាប្រភេទ Limited Edition ដែលមានត្រឹមតែ2500គ្រឿងទៅធ្វើឲ្យរថយន្ត Mitsubishi Lancer Evo VI Tommy Make Edition ឆ្នាំ2001គ្រឿងទី75ដែលមាន Mileage ត្រឹមតែ10,000 តម្លៃមួយការពីឆ្នាំ2022ហើយវីដេអូយើងអស់ហើយក៏មានតែប៉ុណ្្នឹងទេជម្រាបលាពេលនេះជួបគ្នាពេលក្រោយ